មុខម្ហូបមួយមុខនេះបើសិនជាយើងហូបមួយបាយវិញអត់សូវត្រូវទេបងប្អូនតែមួយជាក់ជាក់វិញត្រូវគ្នាសាហាវដោយសារថាត្រូវគ្នាសាហាវហ្នឹង6កំប៉ុងដាច់បាត់ហើយព្រលឹមឡើងហ្នឹងក៏ចាប់ផ្ដើមទូភ្នំទៅចឹងមិនថាដាក់ហ្នឹងអត់មែនមើលសមាមាត្រនេះខ្លួនឯងថាទៅរួចប៉ុណ្ណាទេដល់ពេលដាក់ជ្រុលតាំងព្រលឹមឡើងហ្នឹងរោថ្នាំហើយចុះបើមិនឲ្យរោថ្នាំហីបើព្រលឹមឡើងដូចយើងទូភ្នំចឹងបងប្អូនហើយងើបអត់រួចទេចឹងមិនថាធ្វើអីក៏ដោយឲ្យត្រូវគិតខ្លួនឯងផងកុំសុបាយភ្លេចខ្លួនចឹងណា ហើយញោមស្ពៃក្តោបនេះបងប្អូនមិនមែនមានតែស្ពៃក្តោបទេមានតែសក់ផងមានប៉េងប៉ោះផងមានការ៉ុតផងការ៉ុតនឹងដាក់យកពណ៌ទេហើយគ្រឿងនៃនាងខ្ញុំលាយហ្នឹងមានទឹកត្រីអឺអំបិលស្ករប៊ីចេងយើងនឹងឯងហើយនឹងមានលាយក្រូចឆ្មាយើងដាក់ឲ្យរសជាតិរាងដុតបន្តិចហ្នឹងបងប្អូនពេលដែលយើងយកមកលាយជាមួយបន្លែទៅគឺត្រូវគ្នាមកអត់មានបាក់ថែមថយអីទៀតទេចាឥឡូវវីដេអូនេះខ្ញុំក៏ដល់ទីបញ្ចប់ដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតែងតែជួយ like, share និង comment វីដេអូនេះខ្ញុំជូនពរសំណាងល្អទាំងអស់គ្នា។